ជំរាបសួរអឺបងប្អូនក្នុងសង្គម Facebook ខ្ញុំចង់ជំរាបរឿងគ្រួសារខ្ញុំបន្តិចដល់យើងផឹកមិញហ្នឹងគឺពួកខ្ញុំបានបើក Facebook ហ្នឹងគឺឃើញ page មួយចំនួនក៏ដូចជា website មួយចំនួនហ្នឹងគឺគាត់បានផុសនិយាយពីគ្រួសាររបស់ខ្ញុំចេះចោះចេះចោះអញ្ចឹងណាឥឡូវខ្ញុំសូមឲ្យប្តីរបស់ខ្ញុំគាត់ជាអ្នកបកស្រាយចា៎ជំរាបបងប្អូនដែលថាក្នុង Facebook ហ្នឹងគឺថាជុលច្រឡំមួយចំនួនដែលថាមកថាធ្ងន់ធ្ងន់លើប្រពន្ធក្រោយរបស់ខ្ញុំនេះជាប្រពន្ធក្រោយរបស់ខ្ញុំហើយខ្ញុំក៏បកស្រាយថារឿងគ្រួសារចង្គៀងអ្នកណានៅនឹងភ្លឺទេបងប្អូនអត់មានដឹងនៅក្នុងគ្រួសារនីមួយនីមួយទេអូននិយាយទៅមានស្អីហើយក៏ខ្ញុំសូមផ្ដាំទៅដល់ page real new គឺមាន page ច្រើនណាស់ប៉ុន្តែខ្ញុំសូមលើកយក page real new បន្តិចគឺគាត់ទៅសេហ្នឹងតាមខ្ញុំមើលដូចជាមានអ្នកឲ្យគាត់ទៅសេពីព្រោះគាត់ទៅសេគឺដូចដឹងរឿងផ្ទៃក្នុងអញ្ចឹងអញ្ចឹងខ្ញុំចង់សួរថាតើអ្នកណាជាអ្នកឲ្យគាត់ទៅសេបើថាគាត់និយាយថាអត់មានទេគាត់ទៅសេខ្លួនឯងហ្នឹងខ្ញុំអត់ហើយនឹងតិចខ្ញុំអាចប្តឹងបានណាពីបាត់បរិហាគេខ្ញុំតែអ្នកឯងអត់មានប្រាប់ថាអ្នកណាជាអ្នកទៅសេប្រកាសទេអ្នកឯងទៅសេហើយទៅសេខុសទៀតថាខ្ញុំឡើងមិនពេញណាខ្ញុំជួលផ្ទះគេនៅគឺយល់ច្រឡំហើយគឺខ្ញុំរស់នៅផ្ទះរបស់ខ្ញុំទេអញ្ចឹងបានថាប្រៀបឲ្យត្រង់មកថាអ្នកណាជាអ្នកទៅសេបើអ្នកឯងអត់ប្រៀបទេខ្ញុំនឹងដាក់ពាក្យប្តឹងអ្នកឯងពីបាត់បរិហាគេខ្ញុំនឹងរកអេដមីនអ្នកទៅសេនឹងជាពីណាគេខ្ញុំនឹងប្តឹងអ្នកឯងអញ្ចឹងសូមផេករៀលញូសូមកែមកវិញណាទាំង website ទាំងអស់ទាំងគ្រប់ផេកទាំងអស់ដែលទៅសេគឺក៏សូមកែមកវិញទាំងអស់ហើយឥឡូវខ្ញុំសូមបង្ហាញថាគាត់ជាប្តីរបស់ខ្ញុំខ្ញុំជាប្តីក្រោយរបស់គាត់ទាំងប្រពន្ធមុនទាំងអស់គឺពួកយើងអត់មានរឿងអីជាមួយគ្នាទេគឺព្រឹកមិញហ្នឹងប្តីខ្ញុំក៏បានទេទៅប្រពន្ធមុនគាត់ក៏សួរថាអូនឯងមានបានឲ្យផេករៀលញូហ្នឹងទៅសេអត់ពីរឿងគ្រួសារក៏គាត់ថាអត់បានទេអត់មានដឹងរឿងអីទេព្រោះកំពុងដើរលេងនៅក្រៅណោះអញ្ចឹងគាត់ថាគាត់អត់ដឹងទេអញ្ចឹងបានថាអញ្ចឹងជាអ្នកណាជាអ្នកទៅឲ្យទៅសេតើអ្នកណាដែលថាចំណែនឈ្នាននេះមិនមែនចេះដឹងរឿងគ្រួសារខ្ញុំអញ្ចឹងសូមថាបង្ហាញឈ្មោះអ្នកដែលឲ្យទៅសេហ្នឹងមកកុំឲ្យខ្ញុំរមុខឃើញឯសោះប្រយ័ត្នខ្ញុំប្តឹងខ្ញុំប្រាប់ប៉ុណ្ណឹងឯងបងចង់និយាយទៀតហើយខ្ញុំចង់ជំរាបឲ្យក្នុងបណ្ដាញក្នុង Facebook ឲ្យបានជ្រាបថារឿងអ្វីអ្វីក៏វាមានហេតុមានផលនៅក្នុងនឹងដែរមិនមែនថាយោងតាមអ្នកណាแชร์អីមកនិយាយធ្ងន់ហេថាចេះថាចុះទេមិនមែនថាខ្ញុំបកខ្ញុំនិយាយនឹងចង់រួចខ្លួនដើម្បីឲ្យវាហើយទេខ្ញុំចង់និយាយឲ្យបងប្អូននៅក្នុង Facebook ដឹងថានេះជារឿងគ្រួសាររបស់ខ្ញុំការនេះខ្ញុំមានប្រាប់ប្រពន្ធខ្ញុំហើយអស់ហើយណាខ្ញុំមានបកស្រាយនៅក្នុងនេះហើយសូមបងប្អូនកុំយល់ច្រឡំអីសោះ
ើយក៏សូមប្រាប់ទៅដល់អ្នកដែលគាត់ comment ចែក៏ដូចជា share តតគ្នាចែអញ្ចេះចែអញ្ចោះអាហៃអាតាហ្នឹងខ្ញុំសូមប្រាប់ថាមុននឹងចែសូមពិចារណារកហេតុរកផលកុំឲ្យតែឃើញហោះអោចែឲ្យទៅថាអ្នកនេះយកប្តីគេអោចែគេអោចែយើងអត់មានត្រូវសួរហេតុផលយើងត្រូវពិចារណាផងតែខ្លះមិនមែនរឿងអត់ហេតុទេគឺសារឿងមានសារមានហេតុហើយមានផលយើងកុំចិត្តដាចែគេទៅមិនស្គាល់គេក៏មកចែគេមិននេះក៏គេក៏មកឌីលគេឲ្យតែថាឃើញគឺដឹងតែហៃអាសូមមេត្តាឈប់ទៅប៉ុណ្ណឹងទៅណាស្នងពណ៌ដល់អ្នកដែលខមមិនទាំងអស់បើប្រពន្ធមុនមានការនិយាយថាឆ្លោះប្រកែកគ្នាហើយណាមិនមែនអត់ឆ្លោះទេហើយក៏ខ្ញុំថាលេងលះក៏ខ្ញុំមានដាក់ពាក្យហើយដល់ពេលហ្នឹងវាស្ងប់មកម្ដងហើយអញ្ចឹងហើយខ្ញុំជំរាបនៅក្នុង Facebook ថាប្រពន្ធខ្ញុំនិងខ្ញុំធម្មតាទេហើយប្រពន្ធនេះជាប្រពន្ធដែលថាក្រោយរបស់ខ្ញុំផ្ទះហ្នឹងជានៅបរិយមិនមែនផ្ទះជួទេហើយខ្ញុំក៏មានកូនដែរមិនមែនថាអត់កូនទេកូនទី4ទាំងមុនទាំងក្រោយទាំងអស់គឺ4នាក់ឯកូនឯកូនខ្ញុំក្រោយនេះគឺម្នាក់សំបកស្រីអញ្ចឹងឲ្យដឹងកុំឲ្យចែកនំនេះយកច្រឡំព្រោះខ្ញុំឃើញនឹងមួយចំនួនគឺគាត់យកច្រឡំច្រើនណាគឺគាត់ចេះតែចេរហូតតែគាត់អត់ដឹងសោះគឺគាត់ចេរដែរណាខ្ញុំសូមប្រាប់ណាមើលមានអ្នកខមមិនខ្លះដោយគាត់និយាយថាអីមកបំបែកគ្រួសារគេអស់មកឯងគុំនិយាយថោកទាំងពីរស្អីក៏ដោយនៅនេះអត់មានថោកជាមួយអ្នកណាទាំងអស់ហើយខ្ញុំក៏អត់មានយកស្រីមកលេងសើចដែរខ្ញុំនឹងហើយខ្ញុំជានេះជាប្រពន្ធរបស់ខ្ញុំហើយគាត់មិនមែនថាយកប្តីទេអានឹងមកពីខ្ញុំឆ្លាញ់គាត់ថាផ្ទះនឹងទិញឲ្យនឹងទិញឲ្យដឹងសូកាណៅគុំយាថោកហើយនេះអសោះស្អីក៏ដោយរឿងការមិនការជារឿងផោះខ្ញុំទេសូអត់អាណិតកូនដើមទេអីការស្វិតរឿងអាណិតនឹងខ្ញុំចេះគិតហើយបើអញ្ចឹងខ្ញុំជំរាបថាបងប្អូនជាគៀងអ្នកណានឹងភ្លឺទេបងប្អូនអត់មានដឹងថារបៀបមិននៅក្នុងក្រុមវងគ្រួសារទេអានឹងនឹងជួយមើលនេះផងជួយគិតគុំនិយាយប្រថោកនៅនេះអត់មានថោកជាមួយទាំងអស់គ្នាទេណាអានឹងខ្ញុំនិយាយឲ្យគួរឲ្យទាំងអស់គ្នាស្ដាប់ទៅអញ្ចឹងបងប្អូនផងអ្នកអាយនៅក្នុងនេះក្នុងបណ្ដាញ Facebook ផងទាំងអស់គ្នាទេអ
មិននិយាយថាថោកទាំងពីរសួរគិតពិចារណាខ្លួនឯងមើលណានេះមានថោកទេណាបងនិយាយត្រូវទុកអ្វីមិនស្មើទុកប្រពន្ធពីរនឹងទុកនឹងទុករឿងផលគ្រួសារខ្ញុំហើយជំរាបបងប្អូនទាំងអស់ទៅចង្គៀងអ្នកណានៅនឹងភ្លឺទេបងប្អូនគាត់នឹងជួយនិយាយដែលថាអ្វីថាថាមើលចំណុចណាខ្លះដែលថាខ្ញុំធ្វើមិនត្រូវជាមួយគ្រួសារមុនអារឿងវាគ្មានសំខាន់ណាលើចិត្តសន្តានរបស់ខ្ញុំរឿងលែងលះវាមាននឹងទៅក្រោយទៅចុះបងប្អូនបានដឹងចំណុចហ្នឹងអូមនុស្សមួយចំនួនគាត់ចូលមកគឺគាត់នៅតែចេះក៏ដូចអត់មានមើលវីដេអូទេប្រចាំតែចេះឥឡូវខ្ញុំជប់សូមខ្ញុំចេញឃ្លីបវីដេអូមួយហ្នឹងសូមបងប្អូនចំណុចនេះបងប្អូនជួយមកគិតមើលតើខ្ញុំមានធ្វើអ្វីដាក់ប្រពន្ធខ្ញុំអត់ខ្ញុំមានធ្វើអ្វីដាក់ប្រពន្ធខ្ញុំឈឺចាក់ដោយការគាត់សរសេរទេថាចូលមូលលទ្ធិនេះទេអាហ្នឹងមូលលទ្ធិហ្នឹងពីមុនខ្ញុំអ្នកយកទៅផ្ទាល់អូហើយនិយាយរឿងមូលលទ្ធិតិចខ្ញុំស្នងពដល់បងប្អូនដែលគាត់ណាសូមកុំបាក់ចូលណាវាអត់ត្រូវសាច់រឿងឯអ្នកខ្លះបើថាអូពួកគណៈបក CNRP ពួកអីអីចឹងក៏សូមឡៃហ្នឹងក៏សូមកុំនិយាយណាអត់មានពាក្យពណ៌ណាមិនមែនជាស្អីគណៈបក្សស្អីសង្គ្រោះជាតិ CNRP ស្អីដែរគ្រាន់ជាអ្នកគ្រប់គ្រងធម្មតាកុំលើករឿងថាអូមើលចរិតអ្នកគ្រប់គ្រងគណៈបក្សកុំយកគណៈបក្សមកនិយាយសូមស្នងពប៉ុណ្ណឹងគឺអត់ត្រូវទេអត់ដឹងថាសាច់រឿងណាយើងកុំនិយាយអញ្ចឹងវាខុសណាស្នងពឲ្យដល់ពួក LDP ផងអស់មកអ្នកចង់សួរអស់មកហើយពាក្យថាប្រពន្ធចង់ខ្ញុំសូមប្រាប់បន្តិចមែនប្រពន្ធចង់ឯងខ្ញុំជាប្រពន្ធទី2ប្រាប់ចឹងមែនប្រពន្ធចង់ឯងច្រឡំឯងសុំទោសជឿទាំងអស់គ្នាធម្មយល់ក្នុងគ្រួសាររបស់នេះចង្គៀងអ្នកណានៅនឹងភ្លឺតា
ប្តីគេយកប្តីគេដែរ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 ប្រពន្ធនេះក្រោយនេះមិនមែនថាយកទៅយកប្តីគេទេអានឹងខ្ញុំនិយាយជាការពិតទៅកុំនិយាយអ្វីថាខុសនឹងទង្វើពាក្យខ្លួនឯងចេះតែនិយាយស្ដាប់គេឯងហ្នឹងហើយខ្ញុំក៏មិនមែនថាយកគាត់មកលេងសើចណាយកជាប្រពន្ធខុសមិនខុសលើប្រពន្ធខ្ញុំវាមិនមែនថាសំខាន់តការដែលថាយើងរស់នៅបើថាមិនទាន់លែងលះខុសយកប្រពន្ធខុសទេខ្ញុំជំរាបបងប្អូនតាំងពីឃ្លីបមុនដំបូងអញ្ចឹងចង្គៀងអ្នកណាអ្នកនឹងភ្លឺអានឹងគេដឹងណាអញ្ចឹងចាំបាច់និយាយអើទៅសួរមកគេទៅខំខោលើគ្រួសារយើងតាមានអីសំខាន់លើអ្វីលើផកបងគ្រួសារបងបងអូនអើយសូមបកស្រាយប្រាប់ឲ្យបងក្នុង Facebook ឲ្យបានដឹងបន្តិចហ្នឹងណាខ្ញុំសូមជំរាបម្ដងទៀតថាចង្គៀងណាននឹងភ្លឺគ្រួសារខ្ញុំចេះដឹងហើយខ្ញុំសូមអរគុណទៅតែប៉ុណ្ណឹងដែលបានថាបារម្ភនៅក្នុង live ផ្ទាល់នៅក្នុង Facebook រតច័ន្ទដានីអញ្ចឹងខ្ញុំសូមអរគុណណាជំរាបលា